បណ្ដាំលោកតាក្រុមងុយច្បាប់លបើកថ្មីអ្នកព្រះភិរមភាសាអ៊ូខ្ញុំបង្គំនិកគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាមុនគុណគប់មហាធ្ងន់មេត្តាបិតាឧបជាជាធំកាលចាប់ដៃខ្ញុំឲ្យធัวកេសាអនុសាវងព្រះកម្មវិចាគុណទូអក្រាទាំង33ខែចេតឆ្នាំចោចោឆ្វាក់សកោកកិតកាថ្មីលើកច្បាប់ប្រដៅកូនចៅប្រុសស្រីតូចក្តីធំក្តីចូលស្ដាប់គ្រប់គ្នាត្បិតមនុស្សឥឡូវយកខុសជាត្រូវយកឈួតធ្វើជាអំពើអាក្រក់លាក់លក់លីលាប្រហឺនពៀនពៀអាងមាសអាងប្រាក់អាងព្រើលអាងប្រាជ្ញអាងកោងអាងកាចអាងកាប់អាងចាក់អាងជើងកាក់អាងដៃអាងវាយអាងធាក់អាងគប់ច្រវាក់អាងម៉ាស៊ីនកាត់កអាងសុទ្ធតែខុសកូនហើយចាំចុះអាងនោះមិនល្អអ្នកមិនឲ្យល្អិតត្បិតស្រុកលោកក្រប្រមាណដំណរតទៅមុខទៀតសាសនានៅឆ្ងាយលែងបានសប្បាយមានតែការទុកកើតទន់លោកីឮតែទំនុកដំណែលអាពុកចូលចាំគ្រប់គ្នាអ្នកជឺពាកចាស់ជឺចាំឲ្យណាស់គុំធ្វើបំពីអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាមនុស្សចោលបោបៀគុំយកខ្លួនបៀតឃើញរឹកគេល្អទោះបីមានក្រយកគេជាញាតគូរាប់អ្នកក្រៅផៅអ្នកឯទៀតរាប់រឹសវិជាតសុចរិតត្រឹមត្រូវរៀនបត់រៀនបាតកុំកងហូខ្នាតកុំភ្លាត់ហូផ្លូវកុំភ្លើនភ្លេចម៉ែកុំប្រែហូឪឃើញចាស់សក់ស្កូវកុំសូវមើលងាយបន្ទុនអាត្មាខ្លាចមេខ្លាចបាខ្លាចតាខ្លាចយាយបំរើមហាក្សត្រប្រយ័ត្នស្ដេចទាយពាកពិតទំនាយរលាយគេឈ្មោះពាកស្ដេចពាកគ្រូមានប្រៃមានជូកំរពីរោះជូនទាយឲ្យទៀតជូនទាយឲ្យខ្ពស់ទាយឲ្យសយុសទាយចុះកុំខឹងបំរើមើលភេទចំណាំព្រះនេតហេតុខ្លួនឲ្យដឹងខ្លួនខ្ជិលហើយព្រើលលោកមើលសម្លឹងសំឡក់ឲ្យប្រឹងខំប្រិតរួចសូត្ររៀនបំរើមើលពុតប្រាជ្ញាឲ្យមុតស្មារតីឲ្យមានបើខ្លៅឲ្យប្រាជ្ញបើខ្លាចឲ្យហ៊ានចង់បានរបៀនកុំអៀនកុំខ្មាស់ពុតលោកជាធំជ្រងោកប៉ុនភ្នំឯងមើលមិនច្បាស់បំរើលោកណាលោកនឹងជាម្ចាស់លោកស្អប់អ្វីណាប្រះចាក់ឲ្យឆ្ងាយកុំឈោឈោមចិត្តកុំយកធ្វើមិត្តផ្លត់ខ្លួនអន្តរាយបើប្រពន្ធកូនបងប្អូនចវាយអាពុកឬម្ដាយអូនកាយប្រតិបត្តិអ្នកកុំមើលងាយឃើញគេរីករាយព្រួយខ្លួនប្រយ័ត្នត្រកូលញាតផៅកូនចៅមហាក្សត្រស្មើថ្លើមប្រមាថប្រមាថមិនបានទោះអ្នកដតីអ្នកព្រៀងអ្នកព្រៃដែលលោករាប់អានកុំថាតែមនុស្សទោះសត្វដេរិឆានឯងស្អប់ប៉ុន្មានកុំហ៊ានប្រមាថរបស់ឬទ្រព្យដែលជាសម្អប់
កុំបាច់សំអាតទ្រពណាសំឡាញ់អស់អញអស់ហាត់ចូលចៅសង្វាតជួយថែរក្សា